្រៀងខ្លាំងដល់បុគ្គលនិយមសូលសុភីគឺមានអាយុ17ឆ្នាំកំពុង169ទម្ងន់57គីឡូក្រាមមានសកម្មភាពនៅមុខក្រោយគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌសៃកៅរាជធានីភ្នំពេញក្រុមទទួលបានចំនួន50តោនចាក់41ចាក់22ស្មើ2លោកគូទទួលដោយបច្ចេកទេសរបស់ពីចំនួន5តោនលោកចុងក្រោយជាមួយនឹងការកោសឲ្យសុខគឺវត្តផលព្រះកន្ទុវត្តគុំព្រឹងតាមរបៀបនោះលោកគុំព្រឹងព្រមការជួយប្រកបជួយមកសោផាត់អក្រក់មកស្រីស្នាមដែរព្រៃបានទទួលតាមជឿនេះមានប្រវត្តិរបស់ថាតាមសាលគូដងសូមសុខភាពអូនគីវបច្ចុប្បន្នសម័យនេះយើងមានការប្រកួតរហូតដល់6គូមានគូអន្តរជាតិផងដែរអញ្ចឹងពេលដែលបើយើងមើលឃើញទៅថាតោនសេនវិហាវិកាយពីក្រោយយើងនឹងបោកប្រកួតហាវិកាយពីលើបន្ទូអាប្រកួតហាវិកាយកុំធ្លើកថាក្នុងឯគូប្រកួតទេកាពេលយ៉ាងណាស្រីតបត្រឹងវិញពេលយ៉ាងណាស្រីកស្ទុកឬបាញ់ខ្លួនសកម្មភាពព្រៀងអ្នកឲ្យទឹកមានតែ2អ្នកប៉ុណ្ណោះនេះជាបណ្ឌិតនៃការប្រកួតក្រុមគុនខ្មែរគូមរតុនជម្រុះប្រាក់លានទី1ទឹកទី1Let's go.
ទី1ទឹកទី2ឥឡូវនេះកំពុងតែរកកន្លែងចូលទីអត់ចប់ទេទេខាងនេះបានកន្លែងចូលទៅ
តិចចាបើសិនជាត្រូវខ្លាំងចំបែងដល់យូរចាបែងយូរចាចាំសុំបញ្ញាតិចណាចាពីខូលក្ខណ្ឌកម្មគុណហើយចាឡើយស្នាកម្មគុណជាបន្តទៀតចាវ៉ៃចូលពីកន្លែងមកកីឡាករត្រូវបានទទួលជ័យជំនះបន្ទាប់មក